Kapul nea prayot trakol khlan. Kapul me top bong krab chao. Ni chi khwang. Kroi pi chu yuan chan. Ateita nea krai kro. Ban dak nom chun chit han. Ban dan hari chu wong yuan. Robot chun chit mongkol. Ho chen phot om pi dan day nai pratechen. Ban top mok chu yuan chan. Ka ban ap sad khun ai. Chis dach nea chak phop mình. Nó không chứng nằm mà bọn bày rồi học sắp rộng bày này cực xa cả rạch. Rịch vương mình, cơ bản chất lòng cắt bởi tất cả bị bạc dập dươn rồi hốt màu. Nà mùi trọc rụp rộng bởi tế, đại cầm bóng bài chân nhạch rụp rộng một bình. Mùi bình tiết trọc rộng chung mục, chỉ mùi nâng chuôn chết hàn nó không nông đàn đấy. Chỉ vì sẻ, trọc tốc tôl chỉ mùi nâng ạ thị rịch sẽ trâu. Nào cả rộng đàn đã bàn bằng đánh tranh âm bì đàn đầy này bởi tế chân. Giang nà cả đào rịch vương mình, nâu tìm mình sẽ đạch bằng to bền, rộng rộng rịch bà lăng mình đã đạch. ទោះបីជាការសឹកសង្គ្រាមនៅក្នុងរាជវង្សសានវង្សនៅក្នុងគណៈកំពង់សោយរាជក៏ដោយរហូតដល់រាជការនៃព្រះបាទមីងសឺចុងប្រើសក្ការៈជាជីងបានសោយរាជនៅក្នុងឆ្នាំ1508ដល់ឆ្នាំ1506ហុកសប្រាំបីប្រទេសចិនក៏បានជួបគ្រោះថ្នាក់ពីពួកបរទេសដែលចូលមកតាមដែនសមុទ្រខុសគ្នាអំពីពួកសត្រូវពីមុនដែលមកតាមដែនគោកចៅសមុទ្រវ៉ខូវគឺជាជនជាតិជប៉ុន បានប្រព្រឹត្តខ្លួនជាចៅសមុទ្របង្កភ័យអន្តរាយនៅក្នុងដែនសមុទ្រព្រោះបណ្ដាលមកពីការសឹកសង្គ្រាមនៅក្នុងស្រុកភៀកខាងជើងនិងភៀកខាងត្បូងក្រុមការធ្វើសឹកសង្គ្រាមរបស់មេតបជប៉ុនបានធ្វើឲ្យប្រទេសជាតិមានចលនាមានភាពវឹកវរកើតការក្តោបក្រហាយគ្រប់ជាន់ថ្នាក់ជនជាតិជប៉ុនមួយចំនួនបានរួមរំគ្នាជាចៅដែលឆក់ប្លន់តាមជីដែននៃប្រទេសជប៉ុនហើយក៏បានរៀបដាល់ដល់ជីដែនទឹករបស់ប្រទេសចិន មានពេលខ្លះក៏ហ៊ានឡើងមកប្លន់នៅក្នុងដែនដីប្រទេសចិនទៀតផងស្ដេចចក្រភពមីងសេចុងគឺជាស្ដេចគ្មានបានការមួយអង្គនៅក្នុងប្រវត្តិសាស្ត្រនៃប្រទេសចិនទ្រង់បានគ្រប់គ្រងដែនដីដោយគ្មានប្រាជ្ញាស្មារតីខ្វះសតិបញ្ញាបានបណ្ដាលឲ្យរាជកិច្ចគ្រប់គ្រងប្រទេសស្ថិតនៅក្នុងកណ្ដាប់ដៃពួកមន្ត្រីចិត្តអាក្រក់និងពួកមហាថ្លឹកហេតុដូច្នេះហើយការធ្វើសឹកសង្គ្រាមមានកម្លាំងទន់ខ្សោយជាមូលហេតុធ្វើឲ្យពួក
លរាជវង្សវិញកំពុងស្ថិតនៅក្នុងការរារែកពួកចៅវកខៅដែលនៅតែរុគួនមិនចេះខ្លាចនោះមានកើតវរៈបរោះជំនិតចិនម្នាក់បានក្រោកឡើងដឹកនាំជំនិតហានប្រឆាំងជាមួយនឹងពួកចៅយ៉ាងសាហាវឈាមដាបពេញដីហើយក៏បានចារវរៈកម្មល្បីល្បាញឬទឺចាក់ទុកនៅក្នុងប្រវត្តិសាស្ត្រនៃប្រទេសចិននេះជាខ្វាំងកើតនៅក្នុងឆ្នាំ1528ក្នុងរយៈពេលដែលរាជវង្សមីងកំពុងតែធ្លាក់ចុះក្នុងសម័យស្ដេចមីងសេចុងមានន័យថាគេបានកើតក្នុងខណៈពេលដែលប្រទេសជាតិកំពុងតែជ្របុកជ្របល់ក្នុងការដឹកនាំរបស់ម្ចាស់ប្រទេសក្នុងរាជដំណាក់និងរដ្ឋបាលបុព្វបុរសរបស់ត្រកូលនេះគឺជាមេតបដែលបានរួមដៃជាមួយនឹងជូយុនចាងក្រោកឡើងបានបណ្ដេញពួកម៉ុងកូលហើយក៏បានចូលរួមចំណែកយ៉ាងសំខាន់ក្នុងស្ដាររាជវង្សមីងនេះសៀងបុព្វបុរសរបស់ខ្សែស្រឡាយត្រកូលនេះគឺជាមេតបដែលទន្ទឹមនឹងរាជវង្សមីងទើបតែចាប់ផ្ដើមមកម្ល៉េះគេបានចូលរួមប្រយុទ្ធក្នុងសមរភូមិទូចធំរហូតទទួលមរណភាពនៅក្នុងសមរភូមិយុនណាននៅភាគខាងត្បូងនៅក្នុងឆ្នាំ1382នៃគ្រិស្តសករាជកូនចៅរបស់គេក៏បានបន្តវងត្រកូលជាអ្នកប្រយុទ្ធយ៉ាងអង់អាចក្លាហានបានបំពេញតួនាទីសំខាន់ៗជាច្រើនតំណែងជាមេតបភាគខាងកើតឈៀងខាងជើងនៅតំបន់សានតុងហើយក៏បានដាក់ទីតាំងបញ្ជាការនៅក្នុងស្រុកតាំងចៅនៅពេលមកដល់សម័យនីជីថងគឺជាអ្នកបន្តវងត្រកូលខ្សែលោហិតត្រកូលនីចំនួនទី4នោះនីជីថងបានទទួលការទុកចិត្តពីព្រះរាជដំណាក់ឲ្យទទួលខុសត្រូវបង្ក្រាបចៅសមុទ្រវ៉ូខៅនៅដែនសមុទ្រចិនភាគខាងជើងនីជីខ្វាំងគឺជាកូនប្រុសរបស់នីជីថងដូច្នេះហើយគេបានសិក្សាអំពីសមរភូមិប្រយុទ្ធនិងសិក្សាអំពីក្បួនយុទ្ធសាស្ត្រសង្គ្រាមចេញពីឪពុកយ៉ាងយកចិត្តទុកដាក់តាំងពីក្មេងៗមកម្ល៉េះនីជីថងទទួលមរណភាពនៅក្នុងខណៈពេលដែលនីជីខ្វាន់មានអាយុត្រឹមតែ17ឆ្នាំប៉ុណ្ណោះនៅក្នុងជួររដ្ឋាភិបាលបានពិចារណាយល់ឃើញថានីជីខ្វាន់មានខ្សែលោហិតជាអ្នកប្រយុទ្ធមានទឹកចិត្តជានីតិហ៊ានពេញក្នុងបេះដូងហើយទោះបីជាគេមានអាយុតិចក៏ដោយតែគេអាចទទួលខុសត្រូវភារកិច្ចកាតព្វកិច្ចសំខាន់ៗបានដូច្នេះហើយបានតែងតាំងនីជីខ្វាន់ឲ្យគ្រប់គ្រងតំណែងជាមេបញ្ជាការដឹកនាំកងទ័ពនៅតំបន់សានតុងជំនួសឪពុករបស់គេដើម្បីបំពេញតួនាទីកំចាត់ពួកចៅសមុទ្រវ៉ូខៅបន្តទៅទៀតមុនពេលដែលនីជីថងទទួលមរណភាពមិត្តភ័ក្តិរបស់គេបានឃើញត្រកូលនេះទទួលនិងបម្រើការងារក្នុងរាជការជាច្រើនចំនួនមកហើយតែគ្មានទ្រព្យសម្បត្តិច្រើនដូចមន្ត្រីជាន់ខ្ពស់ផ្សេងៗរួមចំនួនឡើយគេសួរនីជីថងដោយក្តីព្រួយបារម្ភថា
ប្រសិនបើបាត់បង់ជីវិតតើនឹងសល់ទ្រព្យសម្បត្តិអ្វីមិនសល់ទុកឲ្យកូនប្រុសនីជីថងបានឆ្លើយតបដោយសេចក្តីស្មោះសរថាទ្រព្យសម្បត្តិដែលគេបន្សល់ទុកឲ្យគឺដែនដីនៃប្រទេសចិនដែលកូនចៅរបស់គេត្រូវតែមានតួនាទីរក្សាការពារបន្តទៅទៀតនីជីខ្វាន់បានប្រតិបត្តិតាមពាក្យទូលមានរបស់ឪពុកយ៉ាងខ្ជាប់ខ្ជួនគេបានចាត់ទុកកាតព្វកិច្ចគឺជារឿងធំមួយនិងសំខាន់ក្នុងការថែរក្សាអធិបតេយ្យដែនដីនៃប្រទេសចិនដល់កូនចៅចំនួនក្រោយនៅពេលដែលទទួលបានតំណែងស្នងពីឪពុកគេប្រញាប់ចាប់ចែងកម្លាំងកងទ័ពកាន់តែមានសមត្ថភាពរឹងមាំបន្ថែមទៀតដើម្បីបំពេញកាតព្វកិច្ចបង្ក្រាបពួកចៅសមុទ្រឲ្យអស់ពីដែនដីនៅឆ្នាំ1555នៃគ្រិស្តសករាជនៅខណៈពេលដែលនីជីខ្វាងចូលដល់វ័យ27ឆ្នាំរាជការក៏បានផ្លាស់ប្ដូរនីជីខ្វាងទៅប្រចាំការនៅតំបន់ជឿជៀងរៀបចំទីតាំងភូមិសាស្ត្រសមរភូមិមុខនៅខេត្តនឹងប៉សៅស៊ីងថៃចៅសត្វជាតំបន់សម្បូរទៅដោយពួកចៅសមុទ្រខ្លាំងដៃជាងកន្លែងណានាទាំងអស់មានបញ្ហាសំខាន់ដែលនីជីខ្វាងត្រូវជួបប្រទះនៅដែនដីថ្មីដែលគេទើបតែផ្លាស់មកធ្វើជាមេទ័ពគឺកម្លាំងទ័ពអន់ខ្សោយព្រោះពួកទាហានដែលបាននៅប្រចាំការនោះសុទ្ធតែពួកអន់ទពាលចេញអំពីជួរកងទ័ពនៅតំបន់ផ្សេងមិនបានបំពេញតួនាទីទៅបង្ក្រាបពួកចៅសមុទ្រវ៉ខៅបែរជាធ្វើខ្លួនជាចៅយ៉ាងសាហាវជាងពួកចៅសមុទ្រជប៉ុនទៅទៀតនីជីខ្វាងបានប្រឹក្សានិងរិះរោចពិធីជាមួយនឹងពួកទាហានដែលមានវ័យស្របាលគ្នាមានកម្លាំងខ្លាំងក្លាដែលមកតស៊ូរួមប្រយុទ្ធយល់ស្របមតិគ្នាថាប្រសិនបើពឹងលើទាហានចាស់ចាស់ស្ពឹកស្រពន់នោះគ្មានផ្លូវអាចបង្ក្រាបពួកចៅសមុទ្របានសម្រេចឡើយដោយពីពិភាក្សានិងរិះរោចពិធីជាច្រើនមកនីជីខ្វាងជាមួយនឹងបាក់ពួកបានសម្រេចចិត្តថាត្រូវតែប្រកាសជ្រើសរើសទាហានស្ម័គ្រចិត្តពីប្រជាជនដែលធ្វើស្រែចម្ការអ្នកនេសាទជាមូលដ្ឋានចាស់រស់នៅតំបន់ជឿជានេះឯងគេបានចេញទៅសួរសុខទុក្ខប្រជាជនរបអានប្រជាជនដោយពិធីយល់អំពីទុកកង្វល់និងចងជាមិត្តភាពជាមួយនឹងប្រជាជនហើយពន្យល់បកស្រាយដល់ប្រជាជនដែលរស់នៅពីមុនមកថាត្រូវគិតអំពីផលប្រយោជន៍កូនចៅចំនួនក្រោយហើយបើពួកគេមិនក្រោកឡើងការពារភូមិស្រុកជាទីកន្លែងកំណើតឲ្យរឹងមាំបាននោះទេគ្មានទាហានណាដែលពួកគេបានផ្លាស់ប្ដូរមកពីតំបន់ផ្សេងផ្សេងមកការពារជីវិតនិងទ្រព្យសម្បត្តិអស់ពីចិត្តនោះឡើយប្រជាជននៅពេលដែលបានស្ដាប់ការបកស្រាយហើយបាននាំគ្នាមកចុះចូលធ្វើជាទាហានស្ម័គ្រចិត្តតាមការអញ្ជើញរបស់នីជីខ្វាងនៅក្នុងគណៈពេលនោះដែរមានប្រជាជនមួយក្រុមដែលមិនពេញចិត្តនឹងប្រតិកម្មរបស់ទាហានចាស់ចាស់ដែលនៅចាំជន់និងចូលមកប្លន់បន្ថែមបង្កការក្តៅក្រហាយជាបន្ទុកលើចៅសមុទ្រជប៉ុនប្រជាជនមួយក្រុមនោះបានប្រកាសខ្លួនឯងជាប្រជាជនអ៊ីស្រាអែលមិនចុះចូលជាមួយនឹងរបបគ្រប់គ្រងរបស់រដ្ឋាភិបាលហើយក៏បានបង្កើតជាក្រុមចៅនៅតំបន់ព្រៃភ្នំដើម្បីការពារខ្លួនឯងមានកងទ័ពប្រតិបត្តិការធំនៅលើភ្នំប៉ាប៉ាសានមានកម្លាំងរឹងមាំចំនួន4000នាក់បានប្រយុទ្ធជាមួយនឹងពួកកងទ័ព